សូមឲ្យពាក្យសម្ដីរបស់អូននឹងខ្លាយទៅជាពាក្យពិតបងលីហើយបងតាចាអរងចាំបងណាយ៉ាងណាយ៉ាងណាបងផ្ដល់ដំណឹងអូនបានដឹងផងបងតាមិនបានចង់ឲ្យបងទៅទេតែនេះគឺជារៀបបញ្ជារបស់ព្រះអង្គអូនក៏មិនអាចហាមឃាត់បងដែរឥឡូវនេះបងកំនៅបងអង្គយោអីបងស្រុតធ្វើដំណើរទៅចាបងតាសម្រាប់ការងារពេលណាបងឆាប់ទៅត្រឡប់មករកអូនណាបងលីឲ្យនៅណាថែរក្សាខ្លួនថែរក្សាទីរបស់ក្នុងផ្ទៃបងតាបងសុភ័ក្របងមិនអាចធ្វើអ្វីបានក្រៅអំពីបងសួរតដល់អរកអរៈអ្នកតាព្រៃភ្នំឬក៏ទេវតាដែលមានបារមីខ្លាំងពូកែសាសទាំង8ទីជួយថែរក្សានិងគ្រប់គ្រងជីវិតប្តីរបស់ខ្ញុំផងឲ្យប្តីរបស់ខ្ញុំឆាប់ទៅត្រឡប់មករកខ្ញុំវិញចិនដាប្រពន្ធសំឡាញ់អូនស្ទើរតែមិនចង់ឈានជើងចាកចេញអំពីជីវិតរបស់អូនអូនហើយបងមានការព្រួយបារម្ភចំពោះអូនខ្លាំងណាស់ជាពិសេសទីរកដល់នៅក្នុងផ្ទៃបងចង់នៅថ្នាក់ថ្នមត្រកំបំបីអូនទាំងយប់ថ្ងៃលុះត្រាណាថ្ងៃមកកលការរបស់ជើងបានមកដល់ខកកម្មាវចរៈសួតទាំងឡាយត្រង់ប្រកាន់ភ្ជាប់នៅទស្សពុទ្ធនិងរិទ្ធិធរសូមត្រង់មេត្តាពំនាំនឹងថៃដសាប្រពន្ធកូនខ្ញុំសូមប្រកបតែសេចក្តីសុខពេលណាដែលខ្ញុំនឹងបំពេញកតបកិច្ច
ុំចង់ខ្ញុំនឹងវិលត្រឡប់ដើម្បីចូលរោងការរៀបចំពិធីមង្គលការជាមួយប្រពន្ធខ្ញុំបងលីមកហើយតែខ្ញុំបានរស់នៅជាមួយនឹងកូនស្រីរបស់ខ្ញុំឃើញថានាងមានសម្រស់ស្អាតខ្លាំងណាស់រីឯប្រពន្ធរបស់ខ្ញុំគេក៏ស្អាតខ្លាំងដែរជាភពព្រេងវាសនារបស់ខ្ញុំពិតមែននៅក្នុងជាតិនេះបងហើយបងបាទជំរាបសួរណាបងល្អហើយអូនអូនណាបងរីករាយខ្លាំងណាស់ដែលបានរស់នៅជាមួយនឹងនួននាងឥឡូវនេះកូនស្រីរបស់យើងគេធំពេញវ័យតាហើយគេស្អាតដូចជារូបអូនអញ្ចឹងអរគុណបងដែលសរសើរខ្ញុំឯក្រុមចាជីវិតរបស់ខ្ញុំហើយនឹងកូនក៏បានរួមមកដល់សពថ្ងៃនេះក៏ដោយសារតែបងអរគុណបងខ្លាំងណាស់ដែលមិនប្រកាន់ខ្ញុំតែជាស្រីមេម៉ាយកូនពីរបែបនេះជីវិតរបស់ខ្ញុំមានបងធ្វើជាប្តីពិតជាមានសំណាងណាស់បងក៏ត្រេកអរដែរដែលមានអូនជាគ្រួសារមួយដោយឋិតថេរវណ្ណៈសាយុមានមិនខ្វះតែថ្ងៃនេះដូចជាមិនឃើញកូនក្រមុំរបស់យើងមកជួបយើងដូចជាសពមួយដងប្រហែលជាគេជាប់រវល់ហើយមកទៅពុកអើយម៉ែនិយាយដើមទាំងហាត់ចប់តែម្ដង
សួរល្អហើយកូននេះតើតែមកពីណាអាម៉ានេះទៅបានមកជួបពុកម៉ែអញ្ចឹងហ่าកូនចាំម៉ែខ្ញុំនៅក្នុងបន្ទប់បងឲ្យតែងខ្លួនគិតថាសុំម៉ែពុកនេះទៅដើរលេងថាម៉េចទៅដើរលេងចានេះខ្លួនកូនគឺជាស្រីមិនត្រូវដើរលេងរហូតបែបនេះទេមកយ៉ាងណាបើសិនជាកូនចង់ដើរលេងនោះគួរតែយកពេលវេលាដើរលេងរបស់កូនទៅហាត់រៀននៅមុនវិជាមេផ្ទះឬមួយក៏ដេកបាក់វិញទៅល្អណាកូនណាអូយម៉ែខ្ញុំរៀនឡើងខ្ទេចហើយណាម៉ែអីរៀនឡើងខ្ទេចបាត់អីថាសំបីតែកណាត់នោះក៏លហែកអស់ដែរមែនទេចាខ្ញុំរៀនឡើងចេះខ្ទេចហ្មងណាបងបាត់ថយកូនចុះបើអ្នកចិត្តខាងគេនៅក្បែរនេះស្ដាប់ឮកូននិយាយបែបនេះសួរថាគេនឹងមានចិត្តបែបណាគេប្រកាសជាសោចំអកឲ្យកូនខ្លួនគឺជាស្រីត្រូវតែចេះវិជាអស់ទាំងនេះតើអ្នកផ្សេងគេមិនមើងងាយណាកូនប៉ុន្តែគ្មានពីណាស្ដាប់ឮទេណាម៉ែប៉ុន្តែថ្ងៃនេះខ្ញុំសុំម៉ែទៅដើរលេងចាំថ្ងៃក្រោយកូនរៀនណាម៉ែណាហើយតែមិនត្រូវដើរលេងឆ្ងាយពេកទេណានៅក្បែរនេះបានហើយណាកូនចាំម៉ែបាច់ចាំទៅចាំមុននឹងធ្វើដំណើរទៅដើរលេងយកក្មៃខ្មាំងទៅពីបិញអ្នកផងឬទេចាំបងប៉ុន្តែពុកម៉ែយ៉ាងម៉េចចាំមកចេះសុំលុយសុំមកឯងទៅពុកគុណឯងទៅអេបងហ៎ថ្ងៃណាក៏សុំខ្ញុំថ្ងៃណាក៏សុំខ្ញុំបងគួរតែឲ្យកូនម្ដងហើយណាព្រោះលុយកាក់ទាំងប៉ុន្មានអូនជាអ្នកទុកដាក់មិនមែនជាបងទីបាត់ថយមិនអីទេចូលទៅក្នុងបន្ទប់ម៉ែបើខឹបយកទៅណាកូនណាចាំម៉ែអញ្ចឹងពុកម៉ែខ្ញុំជិះព្រាបលាទៅសិនហើយទៅចុះខ្ញុំទៅតែម្លែទេតលងាចបានខ្ញុំមកវិញអេចាប់ណាស់កូននេះគាត់ថានៅក្មេងទេបើសិនជាមកនៅក្មេងទេណាធំអីនេះខ្ញុំវាយឲ្យណាបងតែទោះបីយ៉ាងណាក៏ដោយក្មេងស្រីវាតែប៉ុណ្្នឹងហើយអូនខ្ញុំមិនចង់ឲ្យគេដើរលេងបែបនេះទេនេះបើសិនជាជួបក្មេងប្រុសដែរគេមានកំណត់ខូចនោះចង់លួចលាន់កូនស្រីរបស់យើងគិតយ៉ាងម៉េចទៅឥឡូវចេះចុះបងទៅតាមដានគេមិនបាច់ទេនេះអ្នកបម្រើរបស់យើងនៅក្បែរវិមានច្រើនណាស់មកយ៉ាងខ្ញុំឲ្យគេដើរលេងចិត្តនេះទេឥឡូវគិតរឿងរបស់យើងវិញអូនរឿងរបស់យើងអេនេះបងមានរឿងអ្វីជាមួយនឹងខ្ញុំវិញបងចង់ចង់ស្អីរឿងរបស់យើងនោះអូនឯងភ្លេចហើយអីអូរឿងនោះមែនទេខ្ញុំមិនទាន់រៀបចំចង្ហាន់លោកហើយទេបងបបួលខ្ញុំទៅវត្តអញ្ចឹងហ៎មិនអីទេខ្ញុំប្រាប់ចង់ផៅអស់ហើយរៀបចំចង្ហាន់រួចពេលណាខ្ញុំនឹងបបួលបងទៅភ្លាមមិនមែនរឿងនឹងទេរឿងផ្សេងទៀតមានរឿងផ្សេងទៀតដូចជាមកយល់មកចូលបន្ទប់មួយបងហេឈួតយ៉ាងម៉េចនេះចង់មិនបងឯងណាបងអត់ស្រួលខ្លួនចង់ឲ្យអូនកុសខ្យល់អើយចាំខ្ញុំប្រាអ្នកបំរើអ្នកមកកុសខ្យល់ឲ្យលោកម្ចាស់ចប់តែម្ដងហើយវៃគួរឲ្យសប្បាយចិត្តខ្លាំងណាស់ច្រើមឆ្នាំកន្លងមកហើយ
ដែលខ្ញុំបានយកក្មេងមកចិញ្ចឹមក៏ប៉ុន្តែព្រួយមួយពិតជាបាញ់សត្វបានដល់ទៅពីក៏ពិតមែនអីគួរឲ្យឆ្ងល់ខ្លាំងណាស់ថ្ងៃស្មាននេះទៅហើយចុះកូនប្រុសរបស់ខ្ញុំនេះចុះវាទៅណាបានជាមិនឃើញពូកាគ្រាន់តែនឹកដល់មកដល់តែម្ដងលោកពុកខ្ញុំសូមជួយសួរលោកពុកល្អយេថ្ងៃនេះមានទឹកមុខញញឹមញញែមមានរឿងអីហ្នឹងហ៎បាទលោកពុកខ្ញុំចង់សួររឿងមួយដល់ពុកសួររឿងអីមិនបាច់ជាមួយទេសួរដល់ដល់10ក៏បានដែរបាទពុកខ្ញុំឆ្ងល់ណាស់តាំងពីតូចរកខ្ញុំជួបទៅពុកចុះណាស់ណាគាត់ទៅណាវិញអរឿងអញ្ចឹងទេបាទលោកពុកកូនគួរតែដឹងឲ្យថាតាំងតែអំពីកូននៅក្រហមងៀលមកម្លេះពុកចិញ្ចឹមកូនតលតែកូនពេញរូបពេញរាងទៅហើយនោះពុកលាក់អកបាំងជាច្រើនឆ្នាំកន្លងមកនេះដែលមិនបានប្រាប់កូនឲ្យដឹងរឿងអ្វីទៅពុកក៏ប៉ុន្តែថ្ងៃនេះបើកូនចង់ដឹងទៅហើយនោះពុកក៏មិនលាក់បាំងចំពោះកូនដែរតែមានរឿងអ្វីទៅពុកកូននឹងទេថាច្រើនឆ្នាំកន្លងមកនេះម៉ែកូនឯងនេះបានស្លាប់បាត់បង់អាយុជីវិតទៅហើយហាម៉ែស្លាប់តើគាត់មានជឿអ្វីទៅពុកពុកប្រាប់ខ្ញុំមករឿងទាំងអស់នេះវាវែងឆ្ងាយខ្លាំងណាស់ពុកមិនចង់និយាយប្រាប់កូនទេតែបើកូនចង់ដឹងថាហើយនោះពុកនិយាយទៅចោះកូនដឹងទេថាម្ដាយរបស់កូននេះបានស្លាប់បាត់បង់អាយុជីវិតទៅដោយសារមនុស្សប្រុសមួយគាត់គេធ្វើឲ្យកូនធ្វើឲ្យណែម្ដាយរបស់កូនស្លាប់ណាហាណាស់ឲ្យស្លាប់ឲ្យសារគេសម្លាប់ពិតមែនហើយពុកដឹងទេគេជាអ្នកណាហេតុអីបានជាមកសម្លាប់អ្នកម្ដាយខ្ញុំយ៉ាងដូច្នេះពុកប្រាប់ខ្ញុំមកល្អបើសិនជាកូនចង់ដឹងថាពុកមិនលះបង់ទេប្រុសដែលសម្លាប់ម្ដាយរបស់កូននោះពុកយកទៅឃុំឃាំងនៅក្នុងរូងភ្នំជាច្រើនឆ្នាំកន្លងមកហើយណាកូនបើកូនចង់សងសឹកវាកូនធ្វើដំណើរហើយទៅសងសឹកវាទៅចុះពុកមិនថាយទេបាទពុកខ្ញុំសន្យាថាខ្ញុំសន្យាមកពុកព្រមចាំវិញ្ញាណខណ្ឌរបស់អ្នកម៉ែខ្ញុំនឹងសម្លាប់អ្នកនោះឲ្យវិញ្ញាណខណ្ឌរបស់អ្នកម៉ែបានសុខខ្ញុំនឹងអាកោឲ្យពុកជឿថាជីវិតរបស់អ្នកម៉ែកូនកើតទៅសងសឹកល្អនេះបានជាចំជាកូនរបស់ពុកមែនឥឡូវនេះកុំឲ្យពេលវេលាដែលកន្លងផុតកូនឆាប់ធ្វើដំណើរទៅចុះបាទពុកខ្ញុំចង់ដឹងណាស់តើអ្នកឆាននោះវាមកទាំងម៉េចទៅពុកលោកពុកខ្ញុំលាសិនហើយធ្វើដំណើរទៅចុះបាទព្រួយមួយពិតជាបាញ់បានសត្វដល់ទៅពីមែនយើងមិនបាច់សម្លាប់ដោយដៃរបស់យើងទេយើងប្រើព្រួយរបស់ឯងទៅបាញ់ចំកណ្ដាលដើមទ្រូងរបស់ឯងទៅចាំបើអញ្ចឹងតាមតែមើលវាសិនកូនកុំជួយឯណាកូនណាអូសុភ័ក្រពេលដែលបងធ្វើដំណើរចឹងទៅតាំងពីកោរបស់យើងនៅក្នុងពោះ
ងអើយមិនអាចមិនមកសម្បទានចំពោះនាងបែបនេះវាដូចជាច្រើនជ្រុលហើយនាងឡើងខ្លួននាងទេថាសមត្ថភាពរបស់នាងស័ក្តិសមជាកូនប្រសាររបស់យើងដែរឬមួយក៏អត់ខ្ញុំដឹងច្បាស់ណាស់បងខ្ញុំដឹងខ្លួនថាខ្លួនឯងកំពុងតែធ្វើកូនតែរឿងអត់ទាំងនេះកើតឡើងក៏ប្រតិសេក្តីស្រឡាញ់ភាសារបស់នាងតើអាម៉ាមមកកាន់យើងនេះហាក់ដូចជានាងជាអ្នកព្រានប្រដៅយើងតែចំណែកនាងនេះនាងដឹងខ្លួននាងទេថានាងកំពុងតែចូលខ្លួនមកប្រតិបត្តិថោកវងត្រកូលរបស់យើងបានអ្វីដែរប្រពន្ធរបស់យើងនិយាយអាម៉ាញ់ឆាប់ធ្វើតាមព្រាមទៅទៅឲ្យខ្ញុំ
មិនបាញ់និយាយច្រើនឆាប់ចេញខ្ញុំអត់ចង់ទៅទេខ្ញុំអត់ទៅទេខ្ញុំចង់ជួបបងសុភាខ្ញុំចង់ជួបបងសុភាគាត់សន្យាជាមួយខ្ញុំឲ្យណាបកម៉ែគាត់នឹងមករកខ្ញុំតាបកនឹងមកឲ្យគាត់ទៅណាតែគាត់មិនឃើញត្រឡប់មកវិញបែបនេះបើអញ្ចឹងឯងចង់ដងខ្លាំងណាស់បាត់មែនទេក្នុងនាមយើងជាមនុស្សស្រីយើងមិនចង់និយាយនោះទេណ៎ហើយតើចង់ពេលនេះយើងចង់ប្រាប់ឯងប្រាប់ឯងឲ្យបានច្បាស់ថាសុភ័ក្រគេមានប្រពន្ធហើយព្រោះព្រះអង្គប្រទានប្រទានប្រពន្ធដែលស័ក្តិសមមានកេរ្តិ៍ឈ្មោះមានកិត្តិយសគ្រប់គ្រាន់មិនមែនសណ្ដានថោកទាបដូចជានាងនោះទេខ្ញុំមិនជឿទេខ្ញុំមិនជឿថាបងសុភ័ក្រធ្វើបែបនេះចំពោះខ្ញុំទេសួរនាងថានាងព្រមចាញ់ឬមួយក៏មិនចាញ់នាងចាញ់តាមសម្រួលឬមួយក៏មិនព្រមខ្ញុំស្រឡាញ់បងសុភាខ្ញុំស្រឡាញ់បងសុភាបាត់មែនណាបងនាងហ៊ានទៅទាំងរឿងរុះផងឯងបងជាកូនពូជាចៅឲ្យបងឯងកុំបំបីបំបាក់កូនអីឲ្យកូនរស់នៅជាមួយនឹងគ្នាគ្មានបន្ទោសអ្នកណាក្រៅពីក្បាលនាងឯងនោះទេម៉េចនាងចង់ចេញដោយសម្រួលឬមួយក៏ចង់ចេញដោយការដែលយើងធ្វើទីរនកម្មលើរាងកាយរបស់នាងហ៎ពុកគាត់មិនដល់ចាំតែខ្ញុំបែបនេះពុកគាត់តែយល់ផងខ្ញុំតែសម្រួលខ្លួនហើយខ្ញុំសរសៃខ្ចីបងអើយបងអណិតខ្ញុំបើសរសៃខ្ចីខ្លាចឈឺខ្លាចងាប់ចេញទេមកបាត់នៅវ័យប្រៀបស្មើពុកឡើយដឹងទេតែពុកអាគូអណិតណាងាយទំែងចាត់មកគ្មានដឹងអីទេពុកអើយកំបានបែកក្តីស្នាBye.
អភ័យអាណិតណាកូនស្រីម្នាក់ងានិងផងខប់សុំតោះសុំបៃអីទៀតចាញ់តែយើងមកចង់សាងបាបកម្មឯងតែបើមកចង់ឈឺសាច់ខ្ញុំចាប់ចប់ឯងខ្ញុំបន្តិចសិនទៅមិនមកជួយបើយើងស្គាល់មុខខ្លួនឯងគ្រាន់តែនាងមករស់នៅទីនេះវាធ្វើឲ្យអាប់យោះយើងនេះបងណាតាហើយដឹងខ្លួនដែរទេញាតចិត្តខាងគេតែដៀលយ៉ាងម៉េចកូនឡើយកូនសុំទៅបើសិនជាពុកទឹកតែមិនបែរតានោះខ្ញុំខ្ញុំក៏សុំលាពុកទឹកតែខ្ញុំមិនវល់ទៅឡប់ឲ្យពុកទឹកតែឲ្យពុកខ្ញុំទេចាំជានោមចង្រៃមែនលោកបងយ៉ាងម៉េចម៉ែនេះណាកងតែយើងដេញចេញនោះទេតែបន្តិចទៀតកូនប្រុសរបស់យើងនេះនឹងត្រឡប់មកពីព្រះរាជវាំងវិញជាក់ជាមិនខាននោះទេត្រូវហើយម៉ែវាតែខ្ញុំធ្វើអ្វីៗទាំងអស់នេះចិត្តដាអូនចិត្តដាបងវិញហើយអូនចិត្តដាអូបងម៉ែប្រពន្ធខ្ញុំចិនហៅនៅណាពុកម៉ែប្រពន្ធខ្ញុំនាងនៅណានាងមិននៅក្នុងវិមាននេះទេហ៎សុំតោះផងកូនប្រុសពេលនេះចិនដាគេមិនបាននៅទីនេះទៀតទេគេទៅណាទៅម៉ែនាងរវល់កិច្ចការងារអីបានជាណាមួយនាងមានផ្ទៃពោះទៀតផងមិនចឹងម៉ែកូនពុកកូនស្ដាប់សំដីពុកណាកូនត្រូវចាំឲ្យច្បាស់ថានៅលើលោកនេះគ្មានអ្វីដែលឋិតថេរឬអមតៈនោះទេវារមែងតែងតែមានការប្រែប្រួលនិងការវិវត្តជារឿងធម្មតាតែប៉ុណ្ណោះពុកមានប្រសាពីអ្វីខ្ញុំមិនចេះមិនយល់ទេណាពុកពុកនិយាយត្រង់ត្រង់មកចោះប្រពន្ធខ្ញុំនាងទៅណាប៉ុន្មានហើយចិត្តដែរគេមានប្រុសហេគេទៅបាត់ហើយទីម៉ែខោខ្ញុំមិនបានជាប្រពន្ធខ្ញុំខ្លាចទៅជាយ៉ាងនេះម៉ែកូនត្រូវគិតឲ្យបានច្បាស់ថាកាលពីថ្ងៃមុនគេពិតជាស្ម័គ្រស្មោះចំពោះកូនតែថ្ងៃនេះគេក៏អាចបាច់បាយប្រែចិត្តពីកូនដែរត្រង់នឹងហើយដែលពុកថាគ្មានអ្វីទៀងទាត់នៅលើលោកនេះទេគេតបាត់ហើយទេខ្ញុំមិនជឿទេពុកក៏ហៅខ្ញុំម៉ែក៏ហៅខ្ញុំខ្ញុំមិនជឿទេឈប់សិនយើងមិនបានអត់ខ្ញុំវិញមកណាម៉ែមនុស្សស្រីណាពេលដែលយើងបានស្រួល
ាំម៉ៃប្រពន្ធខ្ញុំឆ្លាស់ខ្ញុំណាស់ណាម៉ៃចិនដាចិនដាអូនហើយនេះបានចូលធ្វើយ៉ាងនេះខ្ញុំមិនជឿទេកាត់ចិត្តទៅកូនទៅកាត់ចិត្តទៅខ្ញុំមិនជឿទេចិនដាអូនបងមិនជឿថាអូនធ្វើយ៉ាងនេះទេណាអូនបងវិលមករកអូនវិញហើយកូនមានឪពុកអើយប្រពន្ធអើយសំឡាញ់អើយស្មើនឹងជីវិតណាស្រុកចិត្តធ្វើតាមស្រី
มันខ្លាចញាតិដែលគំនិតมันខ្លាចមិត្តដែលអប្រិយมันខ្លាចការចេះស្ដីអំពីលោកឪពុកអ្នកម្ដាយអស់ស្រីផងគេហ៊ានស្លាប់ព្រោះយកឈ្មោះជាងនាងកងរៃរៀងទៀស្រីជាគំរូតែនាងចុកមកជាគូគំរូកាកីខ្ញុំខុសហើយតែខ្ញុំសម្រាប់ចិត្តឬប្រពន្ធដល់ចិត្តឯងយ៉ាងនេះខ្ញុំសុំទោសដល់ពុកម៉ែកូនពុកខ្ញុំសុំទោសកូនត្រូវតាំងស្មារតីឲ្យបាននឹងណោដោយពាក្យចាស់បាននិយាយថាប្រុសពេញដីស្រីពេញនគរ